សួស្តីលោកអ្នកនាងជាទីមេត្រីព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នេះរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃអង្គារទី5ខែមិថុនាបានទទួលស្គាល់ថាការតែងតាំងមន្ត្រីដើម្បីឲ្យចូលបម្រើការងារក្នុងស្ថាប័នណាមួយតាមរយៈខ្សែស្រឡាយក្រុមគ្រួសារឬបព្វពួកនិយមនោះនឹងមិនទទួលបានការស្វាគមន៍ពីមន្ត្រីថ្នាក់ក្រោមអវ័តក្នុងស្ថាប័ននោះឡើយលោកបានដាស់តឿនថ្នាក់ដឹកនាំតាមស្ថាប័ននីមួយៗទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិឲ្យតែងតាំងមន្ត្រីរបស់ខ្លួនស្របទៅតាមច្បាប់កំណត់ហើយត្រូវធ្វើឡើងតាមរយៈការប្រគល់ប្រជែងសមត្ថភាពដោយស្មើភាពគ្នាងារមកស្ថាប័នយើងក៏ត្រូវមើលឲ្យច្បាស់អំពីការរៀបចំមន្ត្រីដើម្បីទទួលការងារការតែងតាំងរបៀបបព្វពួកនិយមគ្រួសារនិយមណាមួយវាមិនត្រូវទទួលបាននៅការស្វាគមន៍ពីសំណាក់មន្ត្រីនៅក្នុងក្រមអាវាតរបស់យើងនោះទេចំណុចនេះក៏រំលឹកដាស់តឿនចំពោះថ្នាក់ដឹកនាំតាមស្ថាប័ននិងការរំលឹកដាស់តឿនចំពោះថ្នាក់ខេត្តរាជធានីដែលត្រូវតែងតាំងយ៉ាងណាឲ្យស្របហើយយល់ល្អការបើកឲ្យមានការប្រឡងប្រជែងដោយស្មើភាពគឺជាការល្អបំផុតហើយមន្ត្រីអង្គការសង្គមស៊ីវិលគិតថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីនេះនឹងមិនអនុវត្តជាក់ស្ដែងបានឡើយប៉ុន្តែវាជាសារនយោបាយមុនការបោះឆ្នោតតែប៉ុណ្ណោះទោះបីជាលោកហ៊ុនសែនចង់ឲ្យមានការតែងតាំងមន្ត្រីត្រូវធ្វើឡើងដោយការប្រគល់ប្រជែងសមត្ថភាពក្តីក៏កូនកូនរបស់លោកហ៊ុនសែនមិនមាននរណាម្នាក់បានឆ្លងកាត់ការប្រគល់ប្រជែងនោះឡើយកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតគឺជាឧត្តមសេនីយ៍ផ្កាយ3កាន់តំណែងជាអគ្គមេបញ្ជាការរងកងទ័ពជើងគោកជាមេបញ្ជាការរងកងអង្គរក្សជាមេបញ្ជាការកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជានាយករងសេនាធិការចម្រុះនៃកងយោធពលខេមរៈភូមិន្ទចំណែកកូនប្រុសទី2របស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតវិញក៏ជាឧត្តមសេនីយ៍ផ្កាយ3ដូចគ្នាដែរកាន់តំណែងជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចក្រសួងការពារជាតិនឹងជានាយករងខុទ្ទកាល័យនាយករដ្ឋមន្ត្រីរីឯកូនប្រុសពៅរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណីវិញជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺនៃគណៈបកប្រជាជនកម្ពុជាដោយសារតែតំណាងរាស្ត្រជាប់ឆ្នោតម្នាក់ទៀតសុកចិត្តផ្ទេតំណែងឲ្យកូនប្រសាររបស់លោកហ៊ុនសែនដែលត្រូវជាកូនបង្កើតរបស់លោកហុកឡុងឌីគឺលោកឌីវិជាត្រូវបានតែងតាំងជាអគ្គស្នងការរងនគរបាលជាតិកាលពីដើមខែមករាកន្លងទៅចំណែកកូនប្រសាររបស់លោកម្នាក់ទៀតគឺលោកសុកពុទ្ធិវុឌ្ឍដែលត្រូវជាកូនប្រុសរបស់លោកសុកអានវិញទើបតែត្រូវបានតែងតាំងជាប្រធានក្រុមប្រឹក្សាពិបាលទូរគមនាគមន៍កម្ពុជាបន្ថែមលើតួនាទីជាអនុរដ្ឋលេខាធិការក្រសួងព្រៃសនីនិងទូរគមនាគមន៍ចំណែកក្មួយប្រសាររបស់លោកហ៊ុនសែនវិញគឺលោកណេតសាវឿនគឺជាអគ្គស្នងការនគរបាលជាតិខណៈក្មួយក្មួយរបស់លោកមួយចំនួនទៀតក៏មានតួនាទីក្នុងជួរកងកម្លាំងប្រដាប់អាវុធនិងជាអង្គការផងដែរបាទលោកអ្នកនាងជាទីមេត្រីចៅក្រមនៃសភាស៊ើបសួរសាលាឧត្តរកាលពីថ្ងៃអង្គារទី5នោះដែរបន្តបដិសេធមិនដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដដែលពួកគេសម្អាងថាបទល្មើសរបស់លោកកឹមសុខាជាប្រភេទបទល្មើសធ្ងន់ធ្ងរនាំឲ្យអន្តរាយដល់ជាតិខ្លាំងមេធាវីការពារក្តីលោកកឹមសុខាអ្នកស្រីមេងសុភារីឲ្យដឹងនៅក្រៅសាវនាការសាលាឧត្តរថាចៅក្រមបានប្រើប្រាស់ហេតុផលមិនសមស្របជាច្រើនដើម្បីបន្តឃុំខ្លួនលោកកឹមសុខាក្នុងសាវនាការសាលាឧត្តរកាលពីព្រឹកថ្ងៃទី5ខែមិថុនានោះចៅក្រមមិនបានអនុញ្ញាតឲ្យលោកកឹមសុខាមានវត្តមានក្នុងសាវនាការនោះទេអ្នកស្រីមេងសុភារីថាមេធាវីមិនពេញចិត្តនឹងការសម្រេចរបស់ចៅក្រមសាលាឧត្តរដោយយល់ថាចៅក្រមបានរឹតត្បិតលោកកឹមសុខាខ្លាំងពេកនិងហាក់បានចាត់ទុកកូនក្រីរបស់អ្នកស្រីថាមានទោសទាំងមិនមានសារក្រមស្ថាពរណាមួយនៅឡើយបាទលោកអ្នកនាងជាទីមេត្រីកាលពីថ្ងៃទី6មិថុនាគណៈបកនយោបាយធំ2
តែធ្លាប់ជាដៃគូប្រកួតប្រជែងប្រកៀកគ្នានោះបានចេញសារនយោបាយពីរផ្សេងគ្នាដែលជាការឆ្លើយតបដោយផ្ទាល់ទៅនឹងព្រះរាជសាររបស់ព្រះមហាក្សត្រដែលអំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតនោះគណៈបក្សសង្គ្រោះជាតិអំពាវនាវឲ្យពលរដ្ឋកុំទៅបោះឆ្នោតនិងមិនទទួលយកការបោះឆ្នោតក្លែងក្លាយដោយសំអាងថាព្រះរាជសារនោះជាការប្រកាសផ្សាយធម្មតានិងជាប្រពៃណីដែលព្រះមហាក្សត្រតែងតែធ្វើជារៀងរាល់អាណត្តិដូច្នេះហើយថាវាជាសិទ្ធិរបស់ពលរដ្ឋក្នុងការសម្រេចថាទៅបោះឆ្នោតឬមិនទៅបោះឆ្នោតរីឯលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានអំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតដើម្បីគោរពតាមព្រះរាជសាររបស់ព្រះមហាក្សត្រហើយថាអ្នកណាមិនទៅបោះឆ្នោតគឺជាការប្រឆាំងនឹងព្រះរាជសារហើយខុសច្បាប់គណៈកម្មការចំពោះកិច្ចនៃគណៈបកសង្គ្រោះជាតិបានចេញសេចក្តីប្រកាសព័ត៌មានភ្លាមៗនៅថ្ងៃទី6ខែមិថុនាក្រោយពីបានបើកកិច្ចប្រជុំរយៈពេល3ថ្ងៃនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកបានអំពាវនាវឲ្យពលរដ្ឋគុំទៅបោះឆ្នោតនិងធ្វើយុទ្ធនាការពលរដ្ឋទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដោយធ្វើយុទ្ធនាការមិនទទួលស្គាល់ការបោះឆ្នោតក្លែងក្លាយនិងពង្រីកសកម្មភាពការទូតស្ថាបនិកគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានសរសេរលើទំព័រ Facebook របស់លោកថាលិខិតរបស់ព្រះមហាក្សត្រដែលអំពាវនាវឲ្យពលរដ្ឋទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខគឺជាលិខិតក្លែងក្លាយទេឬក៏ជាលិខិតមួយដែលបានធ្វើឡើងក្រោមការគំរាមកំហែងពីជនប្រជាហ៊ុនសែនដែលចេះតែដើរគំរាមកំហែងអ្នកដទៃព្រោះទាំងព្រះមហាក្សត្រផងដែរចំណែកឯលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងពិធីជួបកម្មករនៅខេត្តកំពង់ចាមកាលពីថ្ងៃទី6ខែមិថុនាបានប្រមានចំពោះការអំពាវនាវរបស់គណៈបកប្រឆាំងមិនឲ្យពលរដ្ឋទៅបោះឆ្នោតនេះថាជារឿងប្រមាថព្រះមហាក្សត្រនិងខុសច្បាប់តើគេហ៊ានចេញមុខប្រឆាំងជាមួយព្រះរាជសារព្រះមហាក្សត្រឬទេបើគេចេញមុខប្រឆាំងសូមកុំភ្លេចថានេះជាការជាទោសពៀនវាំងតែម្ដងព្រោះតង្វើបែបនេះច្បាស់ណាស់ថាថ្ងៃណាមួយគេនឹងបំផ្លាញរបបរាជានិយមអាស្រ័យតមនុស្សនិងប្រឆាំងព្រះមហាព្រោះរំលោភរាជបល្ល័ង្កតែម្ដងនេះសូមឲ្យប្រជាជននៅទូទាំងប្រទេសយកចិត្តទុកដាក់ទៅលើបញ្ហានេះព្រះមហាក្សត្រអំពាវនាវតាមព្រះរាជសារឲ្យប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាបើសិនជាគេអំពាវនាវឲ្យប្រជាជនកុំទៅបោះឆ្នោតគឺច្បាស់ណាស់ថានេះជាការប្រឆាំងចំពោះព្រះមហាក្សត្រតែម្ដងមិនមែនប្រឆាំងរដ្ឋាភិបាលហ៊ុនសែនទេរាជរដ្ឋាភិបាលហ៊ុនសែនឬប្រឆាំងគណៈបកនយោបាយទាំង20នោះទេគឺប្រឆាំងស្រេចផែនដីតែម្ដងអ្នកឯងត្រូវចាំអ្នកឯងត្រូវមកកភ្លៀងធួតកោព្រះរាជសារមួយនេះគឺបើអ្នកឯងបំពេញលើព្រះមហាក្សត្រថ្ងៃក្រោយអ្នកឯងបំពេញអ្វីក៏បានដែរប៉ុន្តែលោកសំរងស៊ីបានលើកឡើងថាអ្នកដែលប្រមាថព្រះមហាក្សត្រនោះគឺលោកហ៊ុនសែនទៅវិញទេលោកសំរងស៊ីបានរំលឹកកាលពីឆ្នាំ2005ថាជនប្រជាការហ៊ុនសែននេះបានគំរាមកំហែងព្រះមហាក្សត្រម្ដងហើយថាគាត់នឹងរំលាយរាជបល្ល័ង្កបើព្រះមហាក្សត្រមិនយល់ព្រមប្រថាប់ត្រាលើសិទ្ធិសញ្ញាបំពេញបន្ថែមក្នុងរឿងព្រំដែនតែទទួលស្គាល់សិទ្ធិសញ្ញាព្រំដែនចុះហត្ថលេខាដោយលោកហេងសំរិននិងលោកហ៊ុនសែនក្នុងទសវត្សរ៍ឆ្នាំ1980ដែលបានកាត់ទឹកដីប្រទេសកម្ពុជាមានទាំងកោះត្រនោះឲ្យទៅប្រទេសវៀតណាមករណីនេះលោកសំរងស៊ីហៅលោកហ៊ុនសែនថាជាជនប្រជាការដែលបានរៀបចំសិទ្ធិសញ្ញាព្រំដែនទាំងនោះនិងដឹកនាំប្រទេសកម្ពុជាសពថ្ងៃថាជាជនក្បត់ជាតិយ៉ាងពិតប្រាកដតកតនឹងការបោះឆ្នោតឬមិនទៅបោះឆ្នោតនេះអ្នកច្បាប់ពន្យល់ថាមិនមែនជាការប្រឆាំងនឹងព្រះមហាក្សត្រឬត្រូវមានទោសដោយការប្រមាថព្រះមហាក្សត្រអ្វីឡើយព្រោះថាការបោះឆ្នោតឬមិនទៅបោះឆ្នោតនេះគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋដែលធានាក្នុងរដ្ឋធម្មនុញ្ញបាទពាក់ព័ន្ធនឹងរឿងនេះដែរ
កាលពីថ្ងៃទី7ខែមិថុនាក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិនឹងសហការជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីទប់ស្កាត់ជនទាំងឡាយណាដែលត្រូវបានគេចាត់ទុកថាមានចេតនារៀបរៀងពលរដ្ឋមិនអោយទៅបោះឆ្នោតអគ្គស្នងការនគរបាលជាតិលោកគៀតចន្ទរិទ្ធប្រាប់អ្នកសារព័ត៌មានថាអញ្ញាធិជំនាញនិងសន្តិសុខផែនយុទ្ធធរកំពុងស្រាវជ្រាវជនទាំងឡាយណាដែលចូលរួមរៀបរៀងពលរដ្ឋមិនអោយទៅបោះឆ្នោតទោះជាយ៉ាងណាក៏ដោយលោកគៀតចន្ទរិទ្ធមិនបានបញ្ជាក់នៃចំនួនកងសន្តិសុខដែលនឹងដាក់ពង្រាយនៅពេលបោះឆ្នោតនៅឡើយទេបាទលោកអ្នកនាងទើបតែបានទស្សនាព័ត៌មានប្រចាំសប្តាហ៍ដែលរៀបរៀងដោយខ្ញុំបាទជាតិចំណានសូមអរគុណ។